ចាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះមកលេងផ្ទះម៉ាក់ក្មេកអញ្ចឹងម៉ាក់ក្មេកធ្វើម្ហូបអាឡម៉ង់ឲ្យញ៉ាំគេហៅថា Cordon Bleu ជាមួយនឹងសាឡាត់ចាចានេះទឹកសាឡាត់គេនេះញ៉ាំមួយឆ្ងាញ់មែនតើចាមួយចានទូចនេះវិញគឺជារបស់ខ្ញុំអញ្ចឹងហើយចង់ដឹងរសជាតិមិនខ្ញុំត្រូវតែសាកទាំងអស់ទាំងរសជាតិពីរផ្សេងគ្នាគឺត្រូវតែមិនបញ្ចូលគ្នាហើយមាននឹងក្របផ្កាឈូករត់បន្ថែមទៀតចាហើយមានអានំប៉័ងស្រួយៗពីលើទៀតហើយថ្ងៃមុនបានដុតនំពៀស្នូពងមាន់ក៏យកឲ្យគាត់សាកបាន4-5ដុំដែរដោយសារមកដែលទៅទេអត់កើតព្រោះមកលើកណាក៏អីវ៉ាន់មួយថង់ពីរថង់ទៅវិញដែរចាគាត់ឲ្យកៅអៅឲ្យអីអញ្ចឹងទៅមិនចឹងទេមានរបស់នេះរបស់នោះចេះកញ្ចប់ចេះហុចឲ្យយើងអញ្ចឹងណាហើយសម្រាប់សាឡាត់គឺធ្វើពីរចានផ្សេងគ្នាដោយសារខ្ញុំអត់ចង់ញ៉ាំសាឡាត់ស្លឹកចឹងខ្លាចពីមានអាសារធាតុបាក់តេរីសាម៉ូណេឡាអីនៅជាប់នឹងទោះបីជាលាងហើយក៏ដោយអញ្ចឹងសម្រាប់អាបន្លែរឹងយើងលាងទៅវាជ្រះល្អសាម៉ូណេឡាវាសូវនៅជាប់អញ្ចឹងទេចាអ្នកទាំងគ្នាឥឡូវនេះគឺរួចរាល់ហើយត្រៀមញ៉ាំអាហារថ្ងៃត្រង់ជាមួយនឹងម៉ាក់ក្មេកចាដោយសារតែម៉ាក់ក្មេកក៏គ្មានកូនស្រីទេមានតែកូនប្រុសដល់មកបាយអីគឺថាម្ដាយលើកដល់តុហើយចាំកូនមកអង្គុយតែញ៉ាំទេដល់ពេលបានខ្ញុំមកនេះគឺខ្ញុំជួយគាត់ទៅដោយសារតែឃើញថាប្រុសគេមិនសូវចេះជួយរឿងទុកដាក់រៀបចំបាយទឹកអីចឹងណាចឹងបើគាត់ពិបាកចឹងយើងត្រូវជួយរៀបគាត់ហើយគ្រាន់តែញ៉ាំអាហារនៅក្រុមគ្រួសារទេតែមើលការរៀបចំទុករបស់គាត់ទៅក៏មានប្រូតូកូលដែរចាមានកបិតមានសមមានក្រដាសជូតមាត់ក្រដាសជូតមាត់គាត់ហ្នឹងក៏ brand មានដេកអីចឹងណាហើយសូម្បីតែកណាត់ក្រាលចានយើងហ្នឹងក៏ស្អាតដែរនិយាយទៅគាត់បកកែរៀបចំផ្ទះតុបតែងគឺថាម្ហូបមកតុហ្នឹងគឺថាមិនចាញ់ហាងហ្មងសំខាន់ហ្នឹងចានសាឡាត់ហ្នឹងស្លែចានសាឡាត់នេះបើសិនជាឆុងកាហ្វេដាក់មួយកែវហ្នឹងវិញងាប់ហើយផឹកដាច់ខ្យល់ចាអញ្ចឹងម្ហូបមួយមុខនេះគេហៅថា Cordon Bleu គឺមានរសជាតិសាច់មាន់និងរសជាតិសាច់ជ្រូកចាហើយនេះមើលអីវ៉ាន់ទៅអីវ៉ាន់ឲ្យត្រៀមយកត្រឡប់ទៅផ្ទះវិញអីវ៉ាន់នេះដោយសារតែប្អូនថ្លៃគាត់មានអ្នកស្គាល់គ្នាអញ្ចឹងហើយគេឲ្យមកអញ្ចឹងណាគ្រឿងសម្រាប់ទារកហើយសម្ភារៈខ្លះម៉ាក់ក្មេងក៏ទិញឲ្យដូចជាកៅអៅឬក៏កៅអៅមនុស្សពោះធំអីចឹងណាហើយនឹងកៅអៅខ្លះសល់ពីប្តីមកកាលពីប្តីនៅទូចអាយុមួយខួបអីចឹងទៅគាត់យកកៅអៅប្រមូលមកឲ្យចានេះកៅអៅរបស់ប្តីកាលពីនៅទូចហើយមួយនេះវិញកៅអៅរបស់ប្អូនថ្លៃហើយកៅអៅប្រុសណាកៅអៅក្មេងប្រុសណានេះហើយគាត់ទុកកៅអៅនៅថ្មីដែរតានិយាយទៅអត់មានប្រឡាក់អីច្រើនទេកូនក្មេងកើតមកប្រហែលខែវាឆាប់ធំលឿនសឹងអីហើយកៅអៅនៅថ្មីល្អចាហើយបើគ្រឿងលេងវិញនេះគ្រឿងលេងនឹងរបស់ណាគេខ្លះទេរបស់ប្តីមិនដឹងរបស់ប្អូនថ្លៃមិនដឹងទេគាត់ទុកក្នុងរាប់ឆ្នាំហើយគាត់មើលតែតុក្កតាហ្នឹងឬគាត់ថាតុក្កតាហ្នឹងតុក្កតារបស់ប្តីនៅពីក្មេងនៅតែពីទារកមិននៅពីក្មេងទេចានេះជាប្រអប់ភ្លេងថាទុកសម្រាប់កំដរទារកពេលណាដែលទារកអត់គេងឬក៏យំអីចឹងណាឲ្យមើលលេងឲ្យស្ដាប់លេងទៅកំដរវាដូចអំពេអញ្ចឹងចាវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេអរគុណជម្រាបលា បើនិយាយពីរឿងទុកដាក់វិញខ្ញុំសរសើរម៉ាក់ក្មេកតែម្ដងសូម្បីតែរបស់លេងកូនក្មេងបោះប្តីនៅពីទូចនេះហើយនឹងបោះប្អូនថ្លៃនៅពីទូចនេះក៏គាត់ទុកបានយូរដែរ។